អ្នកជំនាញផ្នែកនយោបាយថាការរុះរើគណៈរដ្ឋមន្ត្រីថៃរញគណៈបកកាន់អំណាចឲ្យស្ថិតនៅមាត់ជ្រោះការរុះរើគណៈរដ្ឋមន្ត្រីនាពេលថ្មីៗនេះរបស់នាយករដ្ឋមន្ត្រីថៃលោកសេដ្ឋាថាវីសិនក្នុងគោលបំណងធ្វើឲ្យគោលនយោបាយចែកចាយលុយឌីជីថលរបស់គណៈបកភឺថៃមានភាពរលូនល្អទំនងជាមិនសមប្រកបឡើយនេះបើយោងតាមអ្នកជំនាញផ្នែកនយោបាយអ្នកជំនាញផ្នែកនយោបាយលើកឡើងថាការផ្លាស់ប្ដូរនេះទំនងជាពេញចិត្តចំពោះអ្នកដែលស្និទ្ធនឹងអតីតនាយករដ្ឋមន្ត្រីថៃថាក់ស៊ីនស៊ីណាវត្រាដែលបានបង្កើតគណៈបកភឺថៃហើយបានបង្កឲ្យមានការប្រេះឆានៅក្នុងគណៈបកអាចនាំឲ្យមានការខាត់បង់នៅក្នុងការបោះឆ្នោតបន្ទាប់ការពិតជាក់ស្ដែងមួយនៃការរុះរើគណៈរដ្ឋមន្ត្រីនៅចុងខែមេសាគឺថាលោកសេដ្ឋាបានផ្ដល់ផលបិណ្ឌហិរញ្ញវត្ថុដល់លោកភីឆៃឈុនហៅជីរ៉ាអតីតប្រធានផ្សារហ៊ុនថៃដែលបានជួយពង្រៀងគោលនយោបាយលុយឌីជីថលក្នុងអំឡុងយុទ្ធនាការបោះឆ្នោតកាលពីឆ្នាំមុនដោយសង្ឃឹមថានឹងអាចដំណើរការទៅមុខប្រកបដោយប្រសិទ្ធភាពកាលពីមុនលោកសេដ្ឋាខ្លួនឯងបានកាន់តំណែងជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុប៉ុន្តែអ្នកជំនាញនិយាយថាការផ្លាស់ប្ដូរផ្សេងទៀតជាកំហុសរបស់គណៈបកលោកសេដ្ឋាបានដកតំណែងឧបនាយករដ្ឋមន្ត្រីពីរដ្ឋមន្ត្រីការបរទេសលោកប៉ាន់ព្រីផាហិតថានុគុនលោកប៉ាន់ព្រីត្រូវបានគេស្គាល់ថាជាមនុស្សឧស្សាហ៍ព្យាយាមហើយដើរតួនាទីយ៉ាងសំខាន់ក្នុងការនាំពលករចំណាក់ស្រុកថៃនៅមជ្ឈមបូព៌ាត្រឡប់ទៅប្រទេសកំណើតវិញបន្ទាប់ពីសង្គ្រាមអ៊ីស្រាអែលនិងក្រុមហាម៉ាស់បានផ្ទុះឡើងនៅក្នុងខែតុលាឆ្នាំមុនហើយក៏បានសម្របសម្រួលជាមួយបណ្ដាប្រទេសអាស៊ានដើម្បីនាំយកជំនួយមនុស្សធម៌ទៅកាន់ប្រទេសមីយ៉ាន់ម៉ាផងដែរក្រោយរបបដំណែងឧបនាយករដ្ឋមន្ត្រីលោកប៉ាន់ព្រីបានលាលែងពីដំណែងភ្លាមៗបន្ទាប់ពីប្រកាសដោយសម្ដែងការមិនសប្បាយចិត្តចំពោះការផ្លាស់ប្ដូរលោកសេដ្ឋាក៏បានជំនួសដំណែងរដ្ឋមន្ត្រីក្រសួងសាធារណការលោកឈុនណានស្រីកៅដោយប្រគល់ដំណែងនោះដល់លោកសំស័កទេពសុទិនបាតុបីជាលោកឈុលណានបានដើរតួយ៉ាងសំខាន់បន្ទាប់ពីការបោះឆ្នោតនៅខែឧសភាឆ្នាំ2023នៅពេលដែលគណៈបកភឿថៃបង្កើតសម្ព័ន្ធដ៏ធំមួយជាមួយនឹងក្រុមគាំទ្រយោធានិងអភិរិយនិយមក៏ដោយក្រោយមកលោកសេដ្ឋាបានសារភាពថាខ្លួនបានផ្ញើសារសុំទោសលោកប៉ាន់ព្រីប៉ុន្តែប្រាប់អ្នកសារព័ត៌មានថាវាជាកាតព្វកិច្ចរបស់លោកក្នុងការតែងតាំងមនុស្សឲ្យបានត្រឹមត្រូវលោកវ៉ាន់វិជិនប៊ុនប្រុងសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យអរៀងស៊ីនបានប្រាប់កាសែតនិកាយអេស៊ីថាវាគឺជាកំហុសដ៏ធំមួយដែលបណ្ដាលឲ្យមានផលប៉ះពាល់អវិជ្ជមានយ៉ាងធំធេងដែលជះឥទ្ធិពលមកលើគណៈបកភឺថៃអ្វីដែលបានកើតឡើងចំពោះលោកប៉ាន់ព្រីនិងលោកឈុលណានបានបង្ហាញពីការបរាជ័យនៃការអនុវត្តអំណាចរបស់មេដឹកនាំដែលធ្វើឲ្យគណៈបកប្រឈមនឹងហានិភ័យលោកវ៉ាន់វិជិនបានថ្លែងថាមិនថាលោកសេដ្ឋាឬលោកថាក់ស៊ីនសម្រាប់ចិត្តទេខ្ញុំគិតថាវាធ្វើដោយមានប្រុងប្រយ័ត្នអ្នកដែលបានទទួលតំណែងជារដ្ឋមន្ត្រីគឺមានភាពស្និទ្ធស្នាលនឹងលោកថាក់ស៊ីនឬត្រូវបានគេជឿថាបានធ្វើការឲ្យអតីតនាយករដ្ឋមន្ត្រីថៃរូបនេះបន្ទាប់ពីលោកបានវិលត្រឡប់ពីការនិរទេសខ្លួនឯងរយៈពេល15ឆ្នាំនេះបានជំរុញឲ្យមានការរំពឹងទុកថាអតីតនាយករដ្ឋមន្ត្រីបានដឹកនាំការរុះរើថ្មីបំផុនជាក់ស្ដែងតំណែងឧបនាយករដ្ឋមន្ត្រីរបស់លោកប៉ាន់ព្រីត្រូវបានផ្ដល់ទៅឲ្យរដ្ឋមន្ត្រីដឹកជញ្ជូនលោកសូរិយាជួងរុងរុនគិនដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយគ្រួសារថាក់ស៊ីនមានន័យថាពេលនេះលោកសូរិយាមានមុខតំណែងពីរក្នុងការគ្រប់គ្រងគោលនយោបាយសេដ្ឋកិច្ចដ៏សំខាន់របស់ប្រទេសមួយវិញទៀតលោកសំសាដែលទទួលបន្ទុកផ្នែកសុខភាពសាធារណៈបានធ្វើវិសោធនកម្មបទបញ្ញត្តិជាច្រើនដើម្បីត្រួសត្រាយផ្លូវឲ្យលោកថាក់ស៊ីនត្រឡប់ទៅស្រុកកំណើតវិញគឺខេត្តជើងមៃបើទោះបីជាបានកាត់ទោសឲ្យជាប់ពន្ធនាគារក៏ដោយបន្ទាប់ពីការវិលត្រឡប់របស់លោកទៅកាន់ប្រទេសថៃកាលពីខែសីហាឆ្នាំមុនលោកថាក់ស៊ីនបានទទួលការលើកលែងទោសពីព្រះមហាក្សត្រហើយទីបំផុតត្រូវបានផ្ដល់ការលើកលែងទោសពិសេសនៅក្នុងខែកុម្ភៈដែលអនុញ្ញាតឲ្យលោកធ្វើដំណើរទៅគ្រប់ទីកន្លែងដូចមនុស្សធម្មតាលោកយុទ្ធផលអ៊ីសរាឆៃសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យសុខុថៃថាមធីរ៉ាន់បានប្រាប់កាសែតនិកាយអេស៊ីថាការប្រេះឆាដែលកំពុងតែកើតឡើងនៅក្នុងគណៈបកនឹងបណ្ដាលឲ្យមានបញ្ហាធំនៅពេលអនាគតដ៏ខ្លីជាពិសេសនៅពេលដែលប្រជាប្រិយភាពរបស់បកភឿថៃក្នុងចំណោមប្រជាជនកាន់តែធ្លាក់ចុះការស្ទង់មតិដែលបានចេញផ្សាយប្រហែលថ្ងៃមុនការរុះរើដោយវិទ្យាស្ថានជាតិនៃរដ្ឋបាលអភិវឌ្ឍន៍បានបង្ហាញថាគណៈបកភឿថៃប្រឈមមុខនឹងទិដ្ឋភាពដ៏លំបាកមួយប្រហែល 33% នៃអ្នកឆ្លើយសំណួរបាននិយាយថាសកម្មភាពរបស់លោកថាក់ស៊ីនចាប់តាំងពីការដោះលែងក្នុងខែកុម្ភៈ
ដែលត្រូវបានគេមើលឃើញថាបានចូលរួមជាមួយប្រជាជននៅក្នុងស្រុករបស់លោកនិងកន្លែងផ្សេងទៀតបានធ្វើឲ្យប្រជាប្រិយភាពរបស់ភឿថៃធ្លាក់ចុះហើយមានតែ 20% ប៉ុណ្ណោះដែលនិយាយថាសកម្មភាពរបស់គាត់បានបង្កើនវានៅពេលសួរថាតើគណៈបកភឿថៃនឹងឈ្នះការបោះឆ្នោតបន្ទាប់ឬទេ 33% បានឆ្លើយថាមិនអាចទៅរួចទេនិង 29% ឆ្លើយថាវាអាចទៅបានលោកយុទ្ធផលបានលើកឡើងថាខ្ញុំគិតថាលោកថាក់ស៊ីនបានទទួលស្គាល់ការពិតរួចហើយហើយនោះជាមូលហេតុដែលលោកព្យាយាមចេញមកជួបប្រជាជនដើម្បីទទួលបានប្រជាប្រិយភាពឡើងវិញសម្រាប់ត្រកូលស៊ីនវត្រាក្នុងចំណោមអ្នកបោះឆ្នោតប៉ុន្តែខ្ញុំគិតថាវានឹងមិនដំណើរការទេហើយការបរាជ័យនៃការរុះរើគណៈរដ្ឋមន្ត្រីនឹងបន្ថែមសម្ពាធដល់បញ្ហាទោះបីជាគណៈបកភឿថៃត្រូវបានគេព្យាករថានឹងឈ្នះការបោះឆ្នោតឆ្នាំ2023ក៏ដោយប៉ុន្តែបកនេះបានជួបចំណាត់ថ្នាក់លេខ2បន្ទាប់ពីចលនាឆ្ពោះទៅមុងនៅក្នុងការផ្លាស់ប្ដូរជានិមិត្តរូបកៅអីចំនួន7ក្នុងចំណោម10នៅឈៀងមៃដែលជាបន្ទាយដ៏រឹងមាំយូរអង្វែងរបស់ភឿថៃត្រូវបានកាន់កាប់ដោយគណៈបកចលនាឆ្ពោះទៅមុងជុំវិញបញ្ហានេះលោកវ៉ាន់វិឈិនបានលើកឡើងថាមិនថាការបោះឆ្នោតនឹងមកដល់លឿនប៉ុណ្ណានោះទេខ្ញុំគិតថាគណៈបកភឿថៃអាចនឹងចាញ់ម្ដងទៀតដោយសារអ្វីៗបានផ្លាស់ប្ដូរក្នុងអំឡុងទសវត្សដែលលោកថាក់ស៊ីនបានចាក់ចែងពីប្រទេសថៃហើយវាពិបាកសម្រាប់គាត់ក្នុងការត្រឡប់ទៅមានប្រជាប្រិយភាពដូចដើមវិញ